ឲ្យបងរៀបរាប់យ៉ាងណាឲ្យបងផ្លែងរកកាយវិញកាមនោសញ្ចេតនាស្នាមថាប់ជីវ៉ាធ្លាប់ឲ្យបងបើថ្ងៃក្រោយជួបនួនអងងន់ធ្វើខឹងឬកិច្ចពីរៀមរាក្នុងចិត្តចង់សួរថាមាននឹកបងខ្លះទេធ្លាប់មានអូនហាមបងកុំមកធ្វើនិងធ្វើនឹងរាល់ថ្ងៃមិនដែលសុំបីមីស្កល់ចរណៃបងមិនបានខឹងដូចមុនឡើយយេយេអេគ្មានអូនពីពំឡងរបស់បងខ្លាយទៅជាសោកខ្មៅពេលខ្លាំងក៏សើចពេលខ្លះក៏យំចាប់ពីថ្ងៃដែលអូនចាញ់ទៅតាំងពីបងបែកអូនមិនទាន់រកបានញ៉ាំងណាជំនួសដំណែងទាំងការបញ្ជាស្ដែងទោះបីខំសម្ដែងក៏នៅតែគ្មានណៃតើតួបាននៃភាពរីករាយចង់ផ្លេចអូនតែវាមិនងាយមិនអាចទូទាយថាខ្លួនឯងទៅជាបែបណាល្អអាក្រក់ក៏អូននឹងបងធ្លាប់សាងប្រវត្តិស្នេហាដែលគ្រប់គ្នាប្រាថ្នាចង់ឲ្យបានដូចយើងធ្លាប់មានអូនហាមបងកុំមកធ្វើនិងធ្វើនោះរាល់ថ្ងៃមិនដែលសុំបីមីស្កល់ចរណៃបងមិនបានឃើញដូចមុនឡើយយេយេអេគ្មានអូនពីពំឡងរបស់បងខ្លាយទៅជាសោកខ្មៅពេលខ្លាំងក៏សើចពេលខ្លះក៏យំចាប់ពីថ្ងៃដែលអូនចាញ់ទៅតាំងពីបងបែកអូនមិនទាន់រកបានញ៉ាំងណាជំនួសដំណែងទាំងការបញ្ជាស្ដែងទោះបីខំសម្ដែងក៏នៅតែគ្មានណៃនៅសារាលូនដោយបងកន្លងមកចាំទាំងអងមិនទាន់ដាច់អាឡៃសងទុកវាក្នុងបែដងអាកាំងស្ថិតប្រែត្រជាំងខំលែងអារម្មណ៍នឹកអូនយប់នឹងបានត្រឹមគ្មានស្ងួនសល់តែភាពអាយកាយ
នុសាដែលលូនហើយបងកន្លងមកចាំទាំងអងមិនទាន់ដាច់អាឡ័យសងទុកវាក្នុងបែដងអាកាំងស្ទៀតប្រែត្រចាំងខំលាំងអារម្មណ៍នឹកអូនយប់នឹងបានត្រឹមគ្មានស្ងួនសល់តែភាពឯកាជាមួយភ្លេងកម្មវិធីកំសាន្តតខ្លួននៅក្បែរអ្នកគ្រប់ពេល